ាវៃណរីក្នុងសួននេះថាម្លេះក្តាំងយាដូចជាមិនត្រូវណោទាំងសំផัวផ្លែផ្លិនក្រអៅរីករះក្បាលហែផ្លូវរំសាយកែសាទៅចង្កេះរៀងរាវសែនស្ដួចសុដានក្បំតូចម្រាមដូចបន្លាចិញ្ចើមមូលខ្វងសំទ្រង់នេត្រាតែស្ដាយព្រោះការមិនចេះឆ្លើយឆ្លងរូបខ្ញុំជាស្រីពេញវ័យដូចកាឆាប់ខឹងពេកប្រលឹងបងខុសឆ្គងតិចតួចក៏សូមមេត្តាណែប្រងកុំហូចកុំខឹងតែថាបងមិនមូសាបោកជីវ៉ាទេជាតិនេះបងប្រាថ្នាតែកល្យាណបាយខ្សែប្រានក៏មកមិនស្ដាយសុំសងខំថ្វី